កិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានលើកទី16និងកិច្ចប្រជុំពាក់ព័ន្ធឆ្នាំ2022ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបាននឹងកំពុងបន្តធ្វើឡើងនៅរាជធានីភ្នំពេញនាព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2022នៅឯទីស្តីការក្រសួងការពារជាតិកិច្ចប្រជុំមានវត្តមានរដ្ឋមន្ត្រីការពារជាតិអាស៊ានទាំងអស់ក្នុងនោះមានឯកឧត្តមនាយឧត្តមសេនីយ៍យ៉ាតិនអូរដ្ឋមន្ត្រីការពារជាតិសហភាពមីយ៉ាន់ម៉ាចូលរួមផងដែរដែលកិច្ចប្រជុំនេះដឹកនាំដោយសម្ដេចបិជ័យសនាទៀបាញ់ឧបនាយករដ្ឋមន្ត្រីការពារជាតិនិងជាប្រធានកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានលើកទី16គូបញ្ជាក់ដែរថាកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានធ្វើឡើងរយៈពេលមួយព្រឹកហើយនៅរសៀលថ្ងៃទី22ខែមិថុនានេះក៏នឹងមានការរៀបចំកិច្ចប្រជុំក្រៅផ្លូវការរវាងរដ្ឋមន្ត្រីការពារជាតិអាស៊ានជប៉ុនជារូបវ័ន្តនិងកិច្ចប្រជុំក្រៅផ្លូវការរវាងរដ្ឋមន្ត្រីការពារជាតិអាស៊ានចិនក្នុងទម្រង់ប្រព័ន្ធវីដេអូផងដែរតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិដែលចេញផ្សាយកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2022បានឲ្យដឹងថានៅក្នុងកិច្ចប្រជុំនេះរដ្ឋមន្ត្រីការពារជាតិអាស៊ាននឹងស្ដាប់របាយការណ៍ស្ដីពីការអភិវឌ្ឍថ្មីៗនៅក្នុងអាស៊ាននិងរបាយការណ៍សង្ខេបនៃលទ្ធផលរបស់កិច្ចប្រជុំឧត្តមមន្ត្រីការពារជាតិអាស៊ានក៏ដូចជាអនុម័តលើកំណត់ប្រដូចផ្ដាំថ្មីៗនិងសេចក្តីប្រកាសរួមរបស់កិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានផងដែរ